មកតបពេលនេះរំលងចិត្ត2ឆ្នាំមកហើយដែលកំឡោះតូចលឹមតិចមេងបានខ្លាចជាម្ចាស់ពានជាលីភីក្នុងកម្មវិធីដំដាប់ពិភពលោក Cambodia Idol រដូវកាលទី4ដែលបានប្រឡូកអាជីពចម្រៀងនេះយ៉ាងកាក់កបយ៉ាងណាមិញពេលនេះដែរតារាចម្រៀងប្រុសលឹមតិចមេងក៏នៅតែទទួលបានការស្រឡាញ់គាំទ្រខ្លាំងពីមហាជនជាច្រើននិងចូលចិត្តតាមដានពីជីវិតឯកជនរបស់កំឡោះតូចតាមរយៈការបង្ហាញលើបណ្ដាញសង្គមផ្សេងៗដល់ឡែកមិនមិននេះលឹមតិចមេងបានធ្វើឲ្យមហាជនអ្នកគ្រប់គ្រងកាន់តែចាប់អារម្មណ៍និងចែករំលែកខ្លាំងជាមួយការបង្ហោះតាក់ទងនឹងជីវិតឯកជនរបស់លោកដែលបានបង្ហាញរូបភាពជាមួយក្រុមគ្រួសារព្រមទាំងនិយាយរៀបរាប់យ៉ាងមានអត្ថន័យទៅកាន់អ្នកម្ដាយជាទីស្រឡាញ់ក្នុងនោះដែរលឹមតិចមេងបានសរសេររៀបរាប់ថាអ្នកម្ដាយកូនប្រុសមិនបានខ្លាចជាអ្នកមានដោយសារអាជីពមួយនេះទេហើយក៏មិនប្រាថ្នាមានបានតរណាដែរទោះតែមានអាជីពមានអាហារ3ពេលគឺគ្រប់គ្រាន់កូនបានបោះបង់ឱកាសការងារលុយរាប់ពាន់ដុល្លារជាមួយហ្គេមអនឡាញល្បែងស៊ីសងផ្សេងៗដែលបំពុលសង្គមដោយមិនមានការសោកស្ដាយក្រោយឡើយតែកូនប្រុសខំប្រឹងរាល់ថ្ងៃនេះគឺទទួលបាននូវមហាកិត្តិយសមួយសម្រាប់អ្នកម្ដាយក្រុមគូសាសង្គមជាតិយើងទាំងមូលវាគ្រប់គ្រាន់ទៅហើយនេះជាអ្វីដែលលោកបានបង្រៀនកូនកូនគ្រប់គ្នាថ្ងៃក្រោយទៅបងប្អូនខ្មែរពិសេសអ្នកគ្រប់គ្រងកូនពួកគាត់នឹងចងចាំឈ្មោះកូនប្រុសម៉ែក្នុងចិត្តអស់មួយជីវិតលុយមិនអាចទិញអ្វីបានចូលចាំទុកថាជីវិតមានតម្លៃគឺត្រូវតែរស់នៅជាមួយគុណធម៌សីលធម៌សុជីវធម៌ជាដរាប